បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងនឹង Toyota BZ3X បងប្អូនដែលមានរ៉េង610គីឡូម៉ែត្របងប្អូនបាទទើបបញ្ចូលស្តុកក្តៅក្តៅបងប្អូនអ្នកឃើញសោគេស្អាតបាទទូច្រឡឹងឥឡូវខ្ញុំបើកចូលផ្នែកខាងក្នុងបង្ហាញបងប្អូនតាក់ទងនឹងបាទកៅអីពុកស្បែកកប់តែម្ដងហើយមានច្រើនពណ៌បងប្អូនបាទច្រើនជំរើសបងប្អូនពណ៌រាងទឹកមាសតិចទៅពណ៌សតិចទៅបាទពណ៌សក៏មានច្រើនបាទពណ៌ខ្មៅក៏មានច្រើនអញ្ចឹងមានជំរើសសម្រាប់បងប្អូនបាទស្តុកថ្មីនេះហើយស្រស់ស្អាតបងប្អូនណាបាទរ៉េងរហូតដល់610គីឡូម៉ែត្របាទហើយ version វា version អង់គ្លេសបងប្អូនណាបាទអញ្ចឹងយើងអត់ពិបាកទេប្រើប្រាស់បងប្អូនបាទទើបតែចូលស្តុកក្តៅក្តៅបងប្អូនបាទស្អាតបាទបាទស្អាតមែនតើហ្មងបាទ brand Toyota បងប្អូនដឹងហើយបាទទាំងទំនុកចិត្តទាំងគុណភាពបាទទោះបីនៅផលិតនៅតឡើងនៅចិនមែនប៉ុន្តែជា brand របស់ Toyota ដែលសហការគ្នាបងប្អូនណាបាទហើយតាក់ទងនឹងរថយន្ត Toyota BZ3 បាទមានមុខងារជាច្រើនបងប្អូនអ្នកសបកកង់យ៉ានអីគេ design មកស្អាតស្រាប់តែម្ដងបងប្អូនបាទចាំលេខឲ្យថែមទៀតទេបាទជារថយន្តអគ្គិសនីសុទ្ធបាទបើកបរបាន610គីឡូបាទក្រមនេះគេលេងឲ្យស្អាតបាទអញ្ចឹងយើងក៏សោបាទទៅជាអីក្តោប auto មានកាមេរ៉ាបងប្អូនណាបាទកាមេរ៉ា360ស្រាប់បាទតាក់ទងដៃចង្កូតដៃចង្កូត flash door បងប្អូនបាទយើងបើកមកទាញចូលមកបាទពូកស្បែកបាទឲ្យសោគឺស្អាតបែបខ្ជូតបងប្អូនតនសម័យមែនតើគ្រាន់តែយើងចូលក្នុងឡានយើងអត់ចាំបាច់ប្រើសោទេបងប្អូនបាទគឺវា auto កៅអីមកដឹងថាយើងមានប្រប៉ុណ្ណាអីប្រប៉ុណ្ណាស្រាប់បាទហើយចង្កូតស្រស់ស្អាតស្បែកពូកបាទកៅអី auto ស្រាប់ auto បន្តិចហ្មងបងប្អូនបាទអត់ចាំបាច់បើកបិទឬមួយសេរីអីទេបាទហើយតាក់ទងនឹងកុងទ័រ digital អទូចក៏មានបាទហើយតាក់ទងទៅនឹងអេក្រង់កំសាន្តធំបាទងាយស្រួលប្រើប្រាស់អញ្ចឹងតាក់ទង option ជាច្រើនបាទ speaker ក៏អែមពូកស្បែកនិយាយទៅស្បែកសងគ្រប់កន្លែងបាទតាក់ទងរថយន្ត BZ3X ហ្នឹងបាទនេះឡើង wireless charge បងប្អូនដាក់ដបទឹកធំទូលាយបាទហើយចឹងតាក់ទងបាទហើយតាក់ទងនឹងគូតខាងក្រោយ auto បងប្អូនណាបាទធំទូលាយងាយស្រួលដាក់អវ៉ាន់និយាយទៅទូលាយស្រស់ស្អាតបាទ BZ3X គឺស្តង់ដាតែម្ដងបងប្អូនបាទអានេះគូតវា auto បងប្អូនណាយើងចុចតែឡៃនេះប៊ូតុងនេះមកបាទគឺវា auto តម្លាក់បាត់បិទឲ្យខ្លួនវាហើយបាទវាទំនើបតនសម័យវាមានបូម auto បន្តិចចុះបងប្អូនបាទធំទូលាយបាទស្រាក់ស្អាតបងប្អូនស្អាតមែនទែននិយាយទៅបាទ brand នេះទំនុកចិត្តបាទ BZ3X បងប្អូនបាទបាទបងប្អូនដែលមានតម្រូវការតាក់ទងរថយន្តអគ្គិសនីអាចទំនាក់ទំនងខ្ញុំបានបងប្អូនណាបាទទទួលបានតម្លៃពិសេសនិងមានការធានាត្រឹមត្រូវបងប្អូនបាទធានាជូនទាំងតម្លៃនិងគុណភាពបាទហើយចេញពីការ៉ាស់ចេញពីឃ្លាំងយើងត្រឹមត្រូវបាទអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកលេខកាន់លេខខ្ញុំបាន010 33ដើម658បងប្អូន OK អរគុណច្រើន។